ទៅចៅរាជាមិថុលានឹងឯងដល់តែនៅពេលនឹងវាត្រូវចេញទៅតាមសំពៅចេញទៅសវណ្ណភូមិបាទជីសំពៅទៅហើយម្ដាយនឹងចេះតែអង្វរថាកូនហើយណារឿងផ្លូវសមុទ្រនេះណារឿងប្រយោជន៍តិចណាស់បើរឿងសេចក្តីអន្តរាយច្រើនកូនឯងមានអំណាចតិចណាស់នៅក្នុងសមុទ្រហ្នឹងពីព្រោះអីសមុទ្របើសិនជាវាបានទៅនៅលើមកសំពៅហ្នឹងចេញពីសំពៅទៅស្អីទឹកដូចរឿងយន្តហោះយន្តអីនេះអំណាចរបស់យើងតិចណាស់នៅត្រឹមមកយន្តហោះហ្នឹងឯងតិចតែចង់ដើរលេងចេញមកវាដើរមកក្រៅយន្តហោះមកឥឡូវនឹងឯងនៅតែមកនៅមកកៅវិចនឹងឯងបានថាអំណាចដែលយើងអ្នកជិះកប៉ាល់ហោះអំណាចតិចណាស់ព្រោះរឿងសេចក្តីអន្តរាយច្រើនលោកអាកប៉ាល់ហោះនឹងប៊ូស៊ីងាប់រលត់ធឹងនៅកណ្ដាលអាកាសទៅតែទាំងអស់ឯងជីវិតនៅក្នុងកប៉ាល់ហោះនឹងឯងហើយសំពៅនឹងក៏ដូចគ្នាព្រោះមេដានឹងសំដែងមកទៅប្រាក់កូននោះថារឿងប្រយោជន៍តិចណាស់រឿងការដែលដើរតាមសំពៅនេះបើរឿងសេចក្តីអន្តរាយច្រើនកូនណាក៏ប៉ុន្តែកូននឹងមិនសុខចិត្តទេក៏ថ្វាយបង្គំព្រះមេដាបតិសិន3ជុំហើយក៏ចុះទៅក្នុងសំពៅតាសំពៅនោះមិនតិចតួចណាទេណាសំពៅនឹងមិនតិចតួចដាក់ចំណុះមនុស្ស700មនុស្សបាទអ្នកដែលជីនឹងអាចដាក់បាន700អ្នកចេញទៅសវណ្ណភូមិចេញទៅបាន7ថ្ងៃបាន7ថ្ងៃបានចងាយ700យោជន៍សំពៅនឹងលឿនដល់នៅពេលនោះមានរលកមួយកាតមកវាយសំពៅនឹងឯងបាទវាយម្ដងជា2ដងផ្អៀងទៅលិចផ្អៀងទៅកើតមនុស្សនៅក្នុងសំពៅវាឈូឆោភ័យស្លន់ស្លោអ្នកខ្លះយំអ្នកខ្លះស្រែកអ្នកខ្លះមន់ម៉ែណាមកវិណាដែលផ្លប់នឹកគុណម៉ែនៅពេលហ្នឹងនឹកគុណម៉ែអស់ហើយបាទមិនត្រឹមនឹកគុណម៉ែនេះនឹកគុណដល់ទេវតាសូមឲ្យជួយលើកដៃឡើងទៅលើសូមឲ្យទេវតាជួយហើយសំពៅនឹងវាទឹកនឹងវាជះទៅខាងលិចទៀតជាងខាងកើតផ្អៀងចុះផ្អៀងឡើងខ្យល់នឹងថែមទៅទៀតឯព្រះពោធិសត្វនេះហើយព្រះពោធិសត្វហ្នឹងទៀតណាម្ដាយដាក់ឈ្មោះដូចជីជីតាចឹងឯងគឺមហាជាតិកៈដែរនឹងដាក់ឈ្មោះអញ្ចឹងព្រះពោធិសត្វមហាជាតិកៈលោកឃើញចលាចលយ៉ាងហ្នឹងក៏លោកទៅសោយបាទសោយនៅស្គរសោយនៅអាហារភោជនឆ្អែតហើយលោកយកកំណាត់ចលក់នឹងព្រេងទីណាចលក់នឹងព្រេងមករុំហើយក៏លោកបតោងឡើងដងអាដងក្តៅនឹងឯងឡើងទៅលើហើយអ្នកនឹងក្រោកណេះជួជបល់អស់ហើយសំពើវាចេះតែបែកបន្តិចម្ដងបែកបន្តិចម្ដងលិចលេងបន្តិចម្ដងតិចម្ដងសន្សឹមហើយហើយអាពួកកពើពួកឆ្លាមពួកត្រីសមុទ្រធំធំខំពួកអ្នកដែលនៅក្នុងសំពើនឹងយំស្រែកនឹងទឹកនៅជុំវិញសពើសត្វឈាមបាទឲ្យឈាមនឹងដល់តែលោកឡើងទៅដល់លើកំពូលលើហើយលោកក៏តាំងចិត្តបាទតាំងចិត្តនឹងលោកមានកម្លាំងណាស់ប្រមូលកម្លាំងឡើងលោកហក់ចេញអំពីដងក្តោងនឹងឯងឲ្យផុតអំពីអែលរង្វង់ទឹកដែលសត្វឈាមនឹងឯងផុតទៅបាទហើយក៏លោកហែលបែរមុខឆ្ពោះទៅរកនគរ
ទីក្រុងមិថិលាបាទទៅទៅរស់ទីក្រុងនឹងឯងបាទហែលហែល7ថ្ងៃដល់តែហែល7ថ្ងៃប្រហែលបាទប្រហែលលោកហែលមួយថ្ងៃទេបាទកម្លាំងរបស់លោកលោកហែល7ថ្ងៃប្រហែលអស់កម្លាំងប្រហែលដូចលោកហែលមួយថ្ងៃចឹងឯងបាទនៅពេលនោះវាចៃដន្យអីមិនដឹងជាអកុសលវិបាកយ៉ាងម៉េចបាទសកទេវរាជនោះនេះណាចាត់ចែងឲ្យមនីមេខលានឹងឯងទេធីតានឹងឯងគឺជាអ្នកថែទួនមើលនៅសមុទ្រមើលមើលទៅអ្នកណាដែលលិចនៅក្នុងសមុទ្រអ្នកណាដែលថាមិនត្រូវស្លាប់ឬក៏ត្រូវស្លាប់យ៉ាងណាមើលមើលបើសិនជាអ្នកនឹងឯងមានបុណ្យទេអ្នកនឹងឯងរក្សាសិលទេអ្នកនឹងឯងគោរពមេត្តាបៃតាបែបបីបាច់ថែរក្សាមេត្តាបៃតាទេអ្នកនឹងឯងជឿកម្មជឿផលអ្នកនឹងឯងបានធ្វើទានគោរពសមណៈកោតកែងសមណៈព្រាហ្មណ៍ដូច្នេះទេវតាមនីមេខលានឹងឯងត្រូវតែស្រង់ជួយអ្នកនឹងបាទហើយបើសិនតថាអ្នកនឹងអត់ទេជាមនុស្សនឹងទិសសិលទេអ្នកនឹងនឹងអត់ចេះគោរពមេត្តាបៃតាទេនឹងតាមយៈថាកម្មទៅបាទដល់ថ្ងៃនឹងអត់ឡៃទៅលេងភូមិទេវតានឹងបែបទៅបែបវាមួយថ្ងៃមួយថ្ងៃវាធ្វើបត្រុយនឹងសមុទ្រនឹងវាយូរយូរពេកបានទៅលេងភូមិម្ដងនៅគៀកនៅក្នុងភូមិនឹងអស់7ថ្ងៃហើយបើសិនជាថ្ងៃនឹងបើសិនជាថាព្រះពោធិសត្វហែលមួយថ្ងៃបើមនីមេខលានៅប្រកាសជាត្រង់ណាក៏ប៉ុន្តែអត់ចេះភ្លេច7ថ្ងៃឡៃទៅលេងភូមិនៅនឹងគៀកនៅនឹងឯងភ្លើភ្លើនៅក្នុងភូមិនឹងឯងដល់តែភ្លេចអញ្ចឹងបាទវាភ្លេចស្មារតីអញ្ចឹងនឹកឃើញមានស្មារតីឡើងវិញអីអញខានទៅសមុទ្រ7ថ្ងៃណាលោតែអ្នកណាយកនៅសមុទ្រនឹងយ៉ាងម៉េចយ៉ាងម៉េចអសន្នជួយធំណាបាទក៏មើលបាទពិចារណាមកឃើញពពកសត្វកំពុងងខ្វៃខ្វៃខ្វៃកដាសមុទ្រនឹងមនីមេខលានឹងលោកពិចារណាឃើញអូអីអ្នកដែលមានបុណ្យកំពុងតែហែលហើយមិនបានថាអ្នកមានបុណ្យមកវិលោកគិតឃើញចេះបើថា7ថ្ងៃហើយបើអត់អ្នកមានបុណ្យងាប់អត់ហើយក៏ប៉ុន្តែអានេះវារហូតដល់7ថ្ងៃប្រកាសជាអ្នកមានបុណ្យណាព្រោះប្រញាប់នេះបើសិនជាងាប់បើសិនជាអ្នកនេះងាប់ប្រកាសជាអញលេងបានចូលស្រុកចូលភូមិប្រញាប់តែងគ្រឿងអលង្ការហោះវឹងមកកណ្ដាលអាកាសម្ដោះជួបបាទមកជួបនឹងព្រះសម្មាព្រះពោធិសត្វកំពុងតែហែលនៅកណ្ដាលសមុទ្របាទខ្ញុំក្នុងអំណងរបស់ខ្ញុំប្រកាសអាណាខ្ញុំបាទនឹងលើកនៅមហាចណុជាតកនេះគឺដើម្បីបញ្ជាក់ទៅក្នុងលក្ខណៈតិចតកៈរបស់វិរិយៈចេតសិកដែរឯងតើសភាពនៃសភាវៈនឹងឯងកាលណាកើតឡើងដូច្នេះកើតរួមជាមួយនឹងបុសលចិត្តញ៉ាំងឲ្យបុគ្គលនឹងឯងមានសេចក្តីអង្អាចក្លាហានទោះបីតែឃើញនៅសេចក្តីស្លាប់ចំពោះមុខក៏មិនលះបង់នៅសេចក្តីក្លាហានដែរ
ហើយចង់បញ្ជាក់អំពីសភាពនៃសភាវៈនឹងឯងកាលណាប្រកបហើយមានអាការៈប្រកបគួរដល់អ្នកដែលបានអប់រំសតិនិងបញ្ញានឹងអាចដឹងថាធម្មជាតិដែលប្រកបនោះឯងគឺមានលក្ខណៈមិនរាថយឃើញណាអញ្ចឹងបានតែព្រះអង្គលើកទ្រង់ថាអសង្ឃសីតិអ្នកនឹងគឺមានការមិនរាថយជាផលជាអាការៈប្រកបអញ្ចឹងអ្វីដែលធម្មជាតិអ្វីដែលប្រកបមកដែលថាមិនរាថយមិនរួញរានោះសភាពនឹងគឺជាការប្រកបរបស់ធម្មជាតិម្យ៉ាងដែលដាក់ឈ្មោះថាវិរិយៈចេតសិកបាទក៏ប៉ុន្តែដែលដែលនេះអប់រំសតិហើយនឹងបញ្ញាដែលត្រូវដឹងនោះគឺដឹងនឹងលក្ខណៈរបស់សភាវៈនឹងឯងបាទមិនមែនទៅទល់នឹងឈ្មោះទេយើងនិយាយហើយនិយាយទៀតបាទមិនមែនទល់ឈ្មោះទេគឺទល់នឹងលក្ខណៈរបស់សភាវៈដែលកំពុងប្រកបមានលក្ខណៈអីបាទមានលក្ខណៈថាមិនរាថយបាទនឹងទៀតណាដូច្នេះកាលណាតន់នៅសភាវៈដែលកំពុងប្រកបនឹងរឿយទៅដូច្នេះវាដកបាទវាដកសេចក្តីប្រកាន់ថាជាយើងឬវាជារបស់យើងតាមលំដាប់តាមលំដាប់ដាច់ខាតបាទចឹងបានជាលើកយករឿងនឹងឯងបាទមានដំណើរដើមទួងតាំងពីជីតាមករហូតដល់ពុកលើកដល់តួអង្គព្រះអង្គណាហើយដោយដែលព្រះអង្គនៅកំឡុងដែលកំពុងតហែលទឹកហ្នឹងយើងមើលសមុទ្រឃើញត្រើយទេសមុទ្រអត់ឃើញទេអញ្ចឹងខំហែលដើម្បីអីហ្នឹងដែលរបស់ដែលអត់ឃើញត្រើយសោះខំហែលទៅដើម្បីអីគឺពីរឿងថាដើម្បីនឹងដល់ត្រើយហើយដើម្បីឲ្យរួចអំពីសេចក្តីស្លាប់ដូចតិចណាទីណាមែនទេបាទដូចតិចណាក៏ប៉ុន្តែនេះអត់ទេណាវាទៅជាព្រះអង្គទៅជាមានឆន្ទៈក្នុងការហែលសមុទ្រអស់7ថ្ងៃហើយអត់បានឃើញត្រើយទៀតនៅកន្លែងនឹងឯងណាមិនថាយើងឯងសូម្បីតែទេវតាលោកអស់សង្ឃឹមដែរទេពធីតាមណីមេខលានឹងលោកនៅលើអាកាសផុសនៅលើអាកាសលោកថាយីបុគ្គលណានេះណោះអត់នឹងបានឃើញត្រើយផងខំហែលក្នុងមហាសមុទ្រអញ្ចឹងអត់នឹងបានឃើញត្រើយផងណាហើយខំហែលនៅក្នុងមហាសមុទ្រនឹងបានទេវតានឹងឆ្ងល់ថាអ្នកឯងឃើញអំណាចនៃប្រយោជន៍អីដែរបានជាខំប្រឹងប្រែងព្យាយាមអីខ្លាំងខ្លាម្ល៉េះនឹងទួព្រះពុទ្ធិស័កអត់ទៅឃើញថាត្រូវនៅខាងនេះត្រូវនៅខាងនោះគិតពីពឺតទៅពីខំហែលហើយអ្នកឯងឃើញប្រយោជន៍អីដែរដែលកំពុងហែលហ្នឹងហើយព្យាយាមខំប្រឹងយ៉ាងហ្នឹងឃើញប្រយោជន៍អីដែរបានជាព្រះពុទ្ធិស័កលោកឆ្លើយថាមនាទេធីតា
ខ្ញុំបានពិចារណាឃើញវត្តៈនៃសត្វលោកហើយនឹងខ្ញុំពិចារណាឃើញអានិសង្ខនៃសេចក្តីព្យាយាមព្រោះហេតុដូច្នោះឯងខ្ញុំសូមបីទៅបើខ្ញុំនឹងមិនឃើញនៅត្រូវក៏ពិតមែនក៏ប៉ុន្តែខ្ញុំនៅតែមានសេចក្តីព្យាយាមហែលនៅក្នុងមហាសមុទ្រនឹងជានិច្ចនោះនេះជាបុគ្គលអន់អាចដល់ឆ្លើយឆ្លើយចឹងលោកពិចារណាឃើញនៅវត្តៈឃើញឯងវត្តៈនៃសត្វលោកយើងមើលយើងឆ្លើយមើលថាវត្តៈនៃសត្វលោកដែលពិចារណាឃើញឃើញឯងបើវាឃើញនៅសេចក្តីຕົកជាពិសេសគឺឃើញនៅសេចក្តីស្លាប់នឹងតែម្ដងឃើញនៅសេចក្តីស្លាប់វត្តៈរបស់សត្វលោកគឺទៅដល់ស្លាប់ហើយកម្មតតែងមកបានជារូបនាមមកមានការដឹងវេទនាតណ្ហាកើតអីយ៉ាងណាយ៉ាងណារុញច្រានដោយកិលេសដោយតណ្ហាបង្កើតភពមកវិញណាដូចជាអតីតជាតិកើតឡើងមកនឹងឯងគឺបានត្រឹមតែមកទល់នឹងសេចក្តីស្លាប់ជាតិជារាមួមរណៈនឹងឯងគឺជាឈ្មោះរបស់វត្តៈនៃសត្វលោកនោះដូចជាលោកឃើញលោកឃើញថាលោកៀបផ្លាប់ដូចអ្នកដែលថាអត់បានខំប្រឹងប្រែងនោះនៅពេលដែលសំពៅលិចអត់គិតខំប្រឹងប្រែងបានត្រឹមមកលើកដៃបន់ទេវតាទៅជាចំណីរបស់សត្វអស់វិញណាក៏ប៉ុន្តែលោកឃើញនៅសេចក្តីស្លាប់របស់អត្តភាពមួយមួយលោកមិនបោះបង់ឲ្យសេចក្តីស្លាប់នឹងវាលេបតបាក់ដោយតេទេគឺហេតុអីមកអំពីលោកឃើញនៃអានិសង្ខនៃសេចក្តីព្យាយាមលោកដឹងថាវត្តៈនេះប្រកបជាស្លាប់មែនក៏ប៉ុន្តែក៏នៅក្នុងវត្តៈនោះមានអានិសង្ខនៃសេចក្តីព្យាយាមដែរនឹងហើយសេចក្តីពិតនៅក្នុងវត្តៈនេះតែងតែវិនាសអញ្ចឹងម្ដងសុខម្ដងស្រួលម្ដងវេទនាម្ដងលំបាកតែអញ្ចឹងក៏ប៉ុន្តែទោះជាប្រែប្រួលផ្លាស់ប្ដូរមិននៅក្នុងសភាពដើមយ៉ាងណាការដែលសេចក្តីព្យាយាមរមែងមានអានិសង្ខអញ្ចឹងហើយបានជាព្រះពោធិសត្វលោកសម្ដែងមកថាខ្ញុំពិចារណាឃើញសេចក្តីពិតបាទបដិបត្តិទាំងឡាយដែលរបស់សត្វលោកហ្នឹងហើយនឹងអានិសង្ខរបស់សេចក្តីព្យាយាមទោះជាមិនឃើញនៅត្រើយមែនទោះជាមិនឃើញនៅត្រើយមែនក៏ប៉ុន្តែខ្ញុំនៅតែសេចក្តីព្យាយាមហេតុអីបានលោកថាអញ្ចឹងទៀតទោះខ្ញុំមិនឃើញនៅត្រើយមែនក៏ប៉ុន្តែខ្ញុំមិនលះបង់ហែលទៅក្នុងមហាសមុទ្រដែរស្មានតែបានឃើញត្រើយរបស់មហាសមុទ្រហើយស្មានតែអត់ស្លាប់មែនទេទីណាទៅដល់ត្រើយសមុទ្រហើយនៅតែស្លាប់ទេនៅតែស្លាប់អញ្ចឹងដូចជាសេចក្តីស្លាប់វត្តៈរបស់សត្វលោកមិនមែននៅលើបានឃើញត្រើយឬក៏មិនបានឃើញត្រើយទេដល់តោះនេះខ្ញុំទៅយល់នឹងស្ដាប់តោះនេះទេណាដូចជាសេចក្តីពិតគឺត្រូវចាំបាច់តែឃើញអានិសង្ខនៃសេចក្តីព្យាយាមរឿងឃើញត្រើយនិងមិនឃើញត្រើយនឹងជារឿងធម្មតាមិនមែនថាអមិនឃើញត្រើយនេះឯងត្រូវស្លាប់តើតើបានឃើញត្រើយនៅសមុទ្រហើយបានអត់ស្លាប់មិនមែនទេអញ្ចឹងបានលោកថាលោកសូម្បីតែលោកមិនឃើញត្រើយក៏ដោយ
ក៏លោកនៅតែព្យាយាមហែលនៅក្នុងមហាសមុទ្រនឹងដែរនៅពេលនោះទេវធីតាឮសូរអញ្ចឹងហើយក៏សួរតទៅទៀតថាកាលបុគ្គលមិនឃើញត្រើយក្នុងមហាសមុទ្រដ៏ជ្រៅប្រមាណមិនបានយ៉ាងនេះសេចក្តីព្យាយាមរបស់បុរសអ្នកឯងនេះជាសេចក្តីព្យាយាមសោះសូន្យតទេទេនឹងទេវតាទេវតាលោកថាទៀតអីថាអ្នកឯងខំហែលគ្មានឃើញត្រើយយ៉ាងនេះហើយសេចក្តីព្យាយាមអ្នកឯងដូចជាអត់ព្យាយាមអញ្ចឹងបានលោកថាជាសេចក្តីព្យាយាមសោះសូន្យតទេទេគឺអ្នកឯងប្រកបជាមិនបានដល់ត្រើយហើយមុខតែនឹងដល់នៅសេចក្តីស្លាប់ពិតប្រកបនឹងដូច្នេះទេវតានឹងនិយាយដើម្បីឲ្យព្រះពុទ្ធិសាស្ត្រលោកអស់សង្ឃឹមថាត្រើយមិនដឹងនៅណាផងនេះឯងខំអាខំនឹងមានបានប្រយោជន៍អីវាបានត្រឹមតែមកសេចក្តីស្លាប់គឺមិនអាចទៅដល់ត្រើយទេពីព្រោះត្រើយអត់ឃើញផង7ថ្ងៃហើយអត់បានឃើញត្រើយផងអដល់អញ្ចឹងឃើញទេសភាពនៃទេពធីតាដែលលោកបានដាស់តឿនសួរដើម្បីដេញដោលនៅសេចក្តីអង្អាចក្លាហានរបស់ពុទ្ធសាសនាធ្វើនឹងធ្វើឲ្យអស់សង្ឃឹមក៏ប៉ុន្តែយ៉ាងម៉េចវិរិយៈធ្លាក់ចុះទេវិរិយៈធ្លាក់ចុះទេនៅទេវតាថាអញ្ចឹងវិរិយៈធ្លាក់ចុះទេចំពោះបុគ្គលនៃអង្គអាចនៅពេលហ្នឹងឃើញទេឃើញវិរិយៈហាក់ដូចជារបស់មួយដែលគំត្រួនៅសេចក្តីក្លាហានកុសលនឹងឯងថាដែលមានជីវិតត្រូវតែខំប្រឹងព្យាយាមគឺទោះជាយ៉ាងណាយ៉ាងណាមិនរាថយទេណាឃើញទេនេះជាការអាការៈប្រកបរបស់វិរិយៈបានជាលោកឆ្លើយមកថាមនាលទេធីតាបុគ្គលណាធ្វើនៅកិច្ចរបស់បុរសបានដីថាបុគ្គលឯណាដែលបានតាំងនៅសេចក្តីព្យាយាមបំពេញនៅសេចក្តីព្យាយាមលោកថាតើអ្នកនោះឯងមិនមានបំណុលនៅក្នុងពពួកនៃញាតក្នុងពពួកនៃទេវតាក្នុងពពួកនៃព្រំហើយទាំងមិនក្តៅក្រហាយក្នុងកាលជាខាងក្រោយទេពុរសាលោថាអ្នកធម្មតាទេអ្នកដែលមានសេចក្តីព្យាយាមហើយណាគឺរមែងមិនជាអ្នកដែលមិនមានបំណុលនៅក្នុងញាតស្អីដែលជាបំណុលដូចជាអ្នកខ្លះអញ្ចឹងបាទឧទាហរណ៍មកកើតមកធ្វើអីក៏មិនព្រមធ្វើអីក៏មិនព្រមធ្វើដូចជារបបកិច្ចការចិញ្ចឹមជីវិតអត់ព្រមធ្វើសោះឧទាហរណ៍ថាដូចជាមានកូនមានស្អីអត់ព្រមជួយប្រពន្ធជួយអីទេប្រពន្ធរស់ជាលហាងខ្លួនឯងអត់ទេគិតពីដើរតែលេងគិតតែពីសុបាយបានកូនមួយមកទៀតមកដូច្នេះអត់រវល់អីសោះដល់តែសបាយដាច់ខ្យល់ប៉ិតដល់ដាច់ខ្យល់ប៉ិតទៅអ្នកដែលគេនៅរស់គេទៅសើទេអត់ទេ
អើយងាប់ទៅក៏ល្អដែរកាលនៅអត់មានបានខ្មោចអីផងអត់មានគិតជួយអីទេធ្វើបុណ្យក៏មិនបានធ្វើធ្វើទានក៏មិនបានធ្វើហើយអត់មានគិតទៅពីរឿងសប្បាយដូច្នេះពាក្យដំណាលនឹងបន្តទៅទេមានទេតអានឹងឯងដែលទៅដំណាលគេឌៀននឹងបំណុលគេហើយនឹងមកពីអីមកអំពីយើងអត់បានបំពេញកិច្ចនៃបុរសហ្នឹងហើយលោកថាទោះជាខ្ញុំមិនដល់ត្រើយក៏ដោយខ្ញុំត្រូវស្លាប់ក៏ដោយក៏ប៉ុន្តែសេចក្តីព្យាយាមរបស់ខ្ញុំហ្នឹងនឹងពពោះសត្វលោកចង់បញ្ជាក់ថាសេចក្តីព្យាយាមរបស់ខ្ញុំហ្នឹងក៏ឈ្មោះថាខ្ញុំមានបំណុលនៅក្នុងញាតិដែរគេមិនថាថាខ្ញុំនឹងជាមនុស្សអស់សង្ឃឹមមែនទេណាលោកចង់បញ្ជាក់អញ្ចឹងនៅក្នុងទេវតានៅក្នុងព្រំសូម្បីតែទេវតាក៏មិនទេដៀលខ្ញុំពីព្រោះខ្ញុំស្លាប់នៅក្នុងសេចក្តីព្យាយាមសូម្បីតែព្រំក៏មិនបានទេដៀលខ្ញុំដែរអញ្ចឹងបានលោកថាអ្នកនឹងឯងមិនមានបំណុលនៅក្នុងញាតិក្នុងទេវតានិងក្នុងព្រំហើយទាំងមិនក្តៅក្រហាយក្នុងសម័យក្នុងកាលជាខាងក្រោយដែរនោះស្អីដែលធ្វើឲ្យក្តៅក្រហាយនោះគឺបានសេចក្តីថាយើងស្លាប់ទៅដោយមិនមានវិបដិសារីយើងស្លាប់ទៅមែនដោយថាអូអញហើយបើសិនជាអញព្យាយាមរួចបាត់បានដល់បាត់នេះវាអត់មានអាស្ដាយហ្នឹងស្លាប់ទៅមែនក៏នៅបានធ្វើហើយបានធ្វើហើយក៏ប៉ុន្តែធ្វើមិនវាមិនបានរួចខ្លួនវាស្លាប់ទៅដូច្នេះវាអត់មានបានក្តីក្តៅក្រហាយយ៉ាងម៉េចថាវាអត់មានស្ដាយក្រោយថាកាលហ្នឹងបើសិនណាអញខំហែបែបរួចវាអត់មានអាគិតហ្នឹងហើយក្តៅក្រហាយនៅទីនេះគឺកុកកច្ចៈនឹងឯងកុកកច្ចៈជាតសឹកនឹងឯងសំដៅលោកថាកាលណាយើងមានសេចក្តីព្យាយាមនៅក្នុងជីវិតហើយអត់មានកុកកច្ចៈទេកុកកច្ចៈជាតសឹកនោះអត់មានសេចក្តីស្ដាយក្រោយទេដូចជាយើងអញ្ចឹងយើងចំណាស់នឹងក៏ដោយកុំគិតទេណាខ្ញុំលើកយកមកក្នុងជីវិតរាល់ថ្ងៃកុំគិតថាអញឯង70ជាងហើយអញឯង80ជាងហើយនឹងខំមកស្ដាប់នឹងខំមករៀនមិនទេបើវាសេចក្តីស្លាប់វាជាតិហើយយ៉ាងនេះកុំគិតអញ្ចឹងណាកណាគិតអញ្ចឹងខកហើយប្រកបជាមានសេចក្តីស្ដាយក្រោយស្ដាយមិនលោជាយើងឡៃទៅគិតពីរឿងអាយុយើងថាអូអញវាចាស់ជ្រុលបន្តិចហើយអញវាចាស់មែនទេណាសំណំអីនឹងមកស្ដាប់ធម៌មករៀនធម៌ដូចជាដល់ទៅពេលចិត្តស្ដាប់តិចកុកកុចចាក់កើតតិចសេចក្តីស្ដាយក្រោយកើតថាអញជាបុគ្គលបានធ្វើអំពើអាក្រក់ហើយនឹងសភាពនឹងគឺជាហេតុចិត្តដែលនាំឲ្យកុកកុចចាក់ចេតសិកកើតឬក៏បានគិតថាអញឯងកុសលធម៌អត់តន់បានធ្វើសោះគេរៀនឲ្យឡន់គេរៀនធម៌ឲ្យឡន់គេមកស្ដាប់ធម៌ឲ្យឡន់នៅសំណាក់អាចារ្យបុត្រសវងនៅចិត្តនឹងសោះអត់ដែលបានមកសោះនឹងហ่ะវាគួរទេថាបើនិយាយពីរឿងទ្រព្យធនអាចជិះម៉ូតូដប់មកបានរឿងប្រាក់កាសមិនខ្វះខាតទេគន់តែអត់បានមក
ណប់តិចថាប្រយ័ត្នស្ដាយក្រោយនឹងកុសលធម៌អាត្មាអញអត់តាន់បានធ្វើសភាពនឹងកាលណាអ្នកណាគិតរបៀបនឹងគឺជាហេតុចិត្តបំផុតដែលឲ្យកົບកច្ចៈកើតឡើងណាមានសេចក្តីស្ដាយក្រោយចុះបើយើងមកហ่ะយើងមករៀនយើងមកសូត្រយើងមកស្ដាប់សេចក្តីយល់មានការកើនជាលំដាប់សភាពពីមុនដែលយើងមិនតាន់ស្ដាប់និងសភាពដែលបានស្ដាប់ហើយឃើញប្លែកគ្នាពីខាងដើមនិងខាងចុងឃើញប្លែកគ្នាអញ្ចឹងនៅពេលដែលយើងពេលចិត្តនឹងស្ដាប់យើងមានសេចក្តីស្ដាយក្រោយថាអកុសលនេះអញមិនតាន់បានធ្វើមានគិតអញ្ចឹងទេបាត់ទេឃើញទេកាលណាវាអត់បានគិតអញ្ចឹងទេដូច្នេះសភាពបើកឱកាសឲ្យកុសលកើតឡើងឃើញទេវាអត់ស្ដាយក្រោយអញ្ចឹងទេណាដូច្នេះបានជាព្រះសម្មាសម្ពុទ្ធលើកនៅគាថាដែលព្រះពោធិសត្វនឹងលោកសម្ដែងមកថាណែកាលណាខ្ញុំប្រព្រឹត្តធ្វើនៅសេចក្តីព្យាយាមទោះជាឃើញនៅសេចក្តីស្លាប់នឹងក៏ដោយក៏ប៉ុន្តែខ្ញុំរួចផុតអំពីបំណុលក្នុងញាតិទាំងឡាយព្រមទាំងទេវតាឬក៏ព្រំហើយមិនមានជាបុគ្គលក្តៅក្រហាយស្ដាយក្រោយឡើយពីព្រោះបានបំពេញហើយតាមនេះទេណាដូចជាជីវិតយើងរាល់ថ្ងៃនេះដែលយើងខំមកហ្នឹងខំមកសិក្សានេះមិនឥតប្រយោជន៍ទេគឺបានសេចក្តីថាយើងបានលះបង់នៅសេចក្តីស្ដាយក្រោយនៅការដែលមានសេចក្តីក្តៅក្រហាយថាអអកុសលអញបានធ្វើឬក៏យើងក្តៅក្រហាយថាអកុសលនេះអញអត់តាន់បានធ្វើយើងអត់មានទេដូច្នេះសភាពនៃចិត្តដែលយើងត្រូវកើតជាកុសលមានឱកាសកើតច្រើនហើយបើសិនជាកុសលកើតនៅក្នុងខណៈនៅក្នុងមរណាសន្នជីវ័នផងកុសលនឹងឯងជាឧបធម្មភកកម្មនឹងជាអ្នកកកម្មញញមកវិបាកនឹងឯងបដិសន្ធិក្នុងសុគតិដោយសារមានឱកាសនៃកុសលកើតឡើងនឹងឯងនឹងទេណាអញ្ចឹងយើងមើលគាថារបស់បពុស័តដូចសំដែងគឺមានលោកសំដែងលេងថេងទេមួយម៉ាត់មួយម៉ាត់នឹងគឺលោកសំដែងឃើញអំពីទុក្ខទោសរបស់សង្សារវដ្តហើយនឹងឃើញសេចក្តីព្យាយាមគុណធម៌ក្នុងការសន្សំនិងការអប់រំថាត្រូវតែធ្វើទៅតែសន្សំកាលណាមានជីវិតហើយហ៎បានលោកថាអញ្ចឹងហើយណាទេពធីតាលោកឆ្លើយទៀតដែរលោកថាម៉េចការងារណាដែលកប់បីដែលប្រព្រឹត្តនៅសេចក្តីព្យាយាមមិនកប់បីសម្រេចដោយសេចក្តីព្យាយាមនឹងទេវតានឹងលោកថាអញ្ចឹងការងារឯណាដែលមិនកប់បីសម្រេចដោយសេចក្តីព្យាយាមទេនោះដូច្នេះការងារនោះឯងគឺជាការងារបាត់ផលមានតែសេចក្តីលំបាកជាកំរៃតែប៉ុណ្ណោះនឹងបានសេចក្តីថាលោកថាបើសិនជាការងារណាយើងប្រព្រឹត្តទៅហើយវាអត់បានសម្រេចដោយសេចក្តីព្យាយាមនោះទេដូចជាការងារនោះឯងទេវតានោះលោកនិយាយថា
គឺជារបស់អិតផលវាបានតែត្រឹមតែមកលំបាកចំណេញទៅរឿងលំបាកកាយលំបាកចិត្តទៅប៉ុណ្ណឹងព្រះពោធិសត្វនៅពេលហ្នឹងហែលហត់ទេហត់ទេលំបាកទេមានអីហូបអត់ទេណាទីណាហើយខំប្រឹងអីទៅចំណេញទៅលំបាកចំណេញទៅហត់ឥឡូវមិននៅស្ងៀមក៏វាអត់ហត់ផងអីជំមុជទឹកក្នុងស្លាប់ទៅដែរវាមិនស្រួលហត់ផងហើយនៅតែស្លាប់ហើយទេវតានឹងលើសថាឥឡូវការងារនឹងបើសិនជាការនាងអត់សម្រេចផលទេដូច្នេះលបោះការងារនឹងគឺជាការងារអត់ផលហើយវាបានត្រឹមតែមកបានលំបាកទៅប៉ុណ្្នឹងឯងបានទេវតានឹងថាទៀតសេចក្តីស្លាប់សម្រេចដល់បុគ្គលណាដូច្នេះបុគ្គលនោះឯងតើបានប្រយោជន៍អីខ្លះអំពីសេចក្តីព្យាយាមនោះហ្នឹងបើសេចក្តីស្លាប់វាមកដល់ហើយតើការព្យាយាមរបស់អ្នកឯងនឹងបានប្រយោជន៍អីអំពីការព្យាយាមហ្នឹងដូច្នេះទេវតានឹងនិយាយទាំងបាល់ម៉ាន់ដូចថាញ៉ាំងឲ្យព្រះពុទ្ធសាសនានឹងអស់សង្ឃឹមក្នុងការហែលសបើណាហើយយើងពិចារណាមើលថាវាមិនមែនធ្វើឲ្យព្រះអង្គអស់សង្ឃឹមទេគឺកាន់តែជំរិតឲ្យព្រះអង្គនឹងមានតែកម្លាំងខ្លាំងក្លាឡើងឃើញទេពីព្រោះអីពីព្រោះថាទេវតានឹងនិយាយយ៉ាងហ្នឹងគឺសេចក្តីពិតរបស់លោកសេចក្តីពិតរបស់លោកគឺត្រូវអញ្ចឹងត្រូវតែវេទនាអញ្ចឹងត្រូវតែស្លាប់អញ្ចឹងនៅពេលដែលបុគ្គលនឹងអស់ជាទីពឹងហើយសេចក្តីពិតទៅអញ្ចឹងក៏ប៉ុន្តែទេវតានឹងនិយាយយ៉ាងហ្នឹងចង់បង្ហាញអំពីសេចក្តីវិនិច្ឆ័យសេចក្តីពិតរបស់លោកនេះដើម្បីបង្ហាញអំពីគុណប្រយោជន៍ក្នុងការសេចក្តីព្យាយាមណាស់នឹងទេវតានឹងដែលសួរចោទសួរនឹងដើម្បីអញ្ចឹងតាបានជាព្រះពោធិសត្វលោកឆ្លើយមកថាមនាលនាងទេពធីតាបុគ្គលឯណាហើយដែលបានឃើញនៅច្បាស់ថាការងារនេះក៏បីមិនសម្រេចដោយប្រយោជន៍ទេណាទីណាប៉ណ្ណឹងសូមអនុមោទនីឃើញពីព្រោះអីពីព្រោះថាទេវតានឹងនិយាយយ៉ាងហ្នឹងគឺសេចក្តីពិតរបស់លោកសេចក្តីពិតរបស់លោកគឺត្រូវអញ្ចឹងត្រូវតែវេទនាអញ្ចឹងត្រូវតែស្លាប់អញ្ចឹងនៅពេលដែលបុគ្គលនឹងអស់ជាទីពឹងហើយសេចក្តីពិតទៅអញ្ចឹងក៏ប៉ុន្តែទេវតានឹងនិយាយយ៉ាងហ្នឹងចង់បង្ហាញអំពីសេចក្តីវិនិច្ឆ័យសេចក្តីពិតរបស់លោកនេះដើម្បីបង្ហាញអំពីគុណប្រយោជន៍ក្នុងការសេចក្តីព្យាយាមណាស់នឹងទេវតានឹងដែលសួរចោទសួរនឹងដើម្បីអញ្ចឹងតាបានជាព្រះពោធិសត្វលោកឆ្លើយមកថាមនាលនាងទេពធីតាបុគ្គលឯណាហើយ
ដែលបានឃើញនៅច្បាស់ថាការងារនេះក៏បីមិនសម្រេចដោយប្រយោជន៍ទេហើយមិនរក្សានៅជីវិតរបស់ខ្លួនហើយបុគ្គលនោះប្រសិនបើបន្ថយនៅសេចក្តីព្យាយាមប្រកបមុខតែឃើញលទ្ធផលនៃសេចក្តីខ្ជិលជាមិនខាននោះឃើញថាបានសេចក្តីថាសេចក្តីអង្អាចរបស់ព្រះពោធិសត្វលោកមិនបានធ្លាក់ចុះទេលោកថែមថាបញ្ជាក់ថាណែបុគ្គលណាមួយណាបើសិនជាឃើញនៅការងាររបស់ខ្លួននឹងអត់បានសម្រេចទេហើយមិនរក្សាជីវិតរបស់ខ្លួនបានន័យថាបុគ្គលនឹងអស់សង្ឃឹមហើយបើសិនជាបុគ្គលនឹងបែរជាមិនខំប្រឹងសេចក្តីព្យាយាមទៅជាបន្ថយនៅសេចក្តីព្យាយាមវិញគឺបានន័យថាឈប់សេចក្តីព្យាយាមវិញបុគ្គលនឹងគឺត្រូវចាំបាច់ឃើញលទ្ធផលនៃសេចក្តីខ្ជិលនឹងជាមិនខានដូចជាអីវាដូចជាអ្នកទាំងប្រមាណនោះ669អ្នកនោះឃើញទេគឺអស់មានសេចក្តីព្យាយាមក្នុងការហែលក្នុងការទប់ទល់យ៉ាងម៉េចក្នុងជីវិតហើយគឺសុខចិត្តខ្លួនឯងនឹងឯងបណ្ដែតឲ្យត្រីស៊ីឃើញទេដូច្នេះលទ្ធផលនៃសេចក្តីខ្ជិលបានត្រឹមតែចំណីរបស់សត្វក្នុងសមុទ្រតែប៉ុណ្្នឹងឯងឃើញទេព្រះពោធិសត្វលោកបន្តថាក៏ប៉ុន្តែបុគ្គលនៅក្នុងលោកពួកខ្លះបានឃើញនៅផលនៃសេចក្តីប្រាថ្នាបានឃើញនៅផលនៃសេចក្តីព្យាយាមបុគ្គលនោះក៏បំពេញនៅការងារទាំងឡាយនោះការងារនោះសម្រេចខ្លះមិនសម្រេចខ្លះដូច្នេះនៅពេលដែលយើងព្យាយាមវារមែងញ៉ាំងឲ្យការងារនោះឯងសម្រេចខ្លះមិនសម្រេចខ្លះមែននេះទេណាវាមាន2ណាណាវាមានសម្រេចនិងមិនសម្រេចក៏ប៉ុន្តែបើសិនយើងអត់ព្យាយាមទេមានសម្រេចខ្លះមិនសម្រេចខ្លះទេអត់ទេវាមានតែម្យ៉ាងគឺអត់សម្រេចនឹងតែម្ដងឃើញទេអញ្ចឹងនៅពេលនេះយើងដែលបានជួបនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធហាក់ដូចជាព្រះអង្គលោកជះនៅរតនៈនៅក្នុងលោកពេះពេញទឹកពេះពេញដីពេះពេញអាកាសតើយើងមានសេចក្តីព្យាយាមលូកដៃត្រង់ទាញបង្វិចត្រង់យកកញ្ច្រែងកញ្ជើត្រង់ទេក៏ប៉ុន្តែបើសិនជាយើងបែរជាយើងមិនបានឃើញផលនៃសេចក្តីព្យាយាមយ៉ាងនឹងទេប្រកបជាយើងគឺមិនបានសម្រេចតលសោះមានតែម្យ៉ាងទៅប៉ុណ្ណឹងក៏ប៉ុន្តែបើសិនជាយើងថាដឹងហើយព្រះអង្គលោកសម្ដែងល្អហើយនៅធัวដើម្បីចិញ្ចាក់លោកនៅធัวដើម្បីបំបត្តិនៅសេចក្តីຕົកដូច្នេះយើងមានសេចក្តីព្យាយាមជានិច្ចជានិច្ចបន្តិចម្ដងបន្តិចម្ដងទោះជាមិនបានសម្រេចនៅពេលនេះទេក៏មិនសម្រេចចោះក៏ប៉ុន្តែគុណសម័យណាមួយដាច់ខាតត្រូវតែសម្រេចឲ្យតែមានសេចក្តីព្យាយាមឥឡូវវាមិនមែននៅជាតិនេះមួយណាវានៅជាតិបន្តទៀតមិនអញ្ចឹងទេណាឥឡូវបើសេចក្តីស្លាប់វាមកកាត់ផ្ដាច់ទុប
ឥឡូវអត់មានបានសម្រេចមគ្គផលមិនបានសម្រេចក៏មានបានសម្រេចទៅក៏ប៉ុន្តែវាមានបានសម្រេចនៅក្នុងតែជាតិនឹងទេណាក៏ប៉ុន្តែនៅជាតិខាងក្រោយវាគង់នឹងសម្រេចដាច់ខាតទៅតែសម្រេចចឹងបានជាព្រះសម្មាសម្ពុទ្ធសម្ដែងនៅក្នុងសង្យុត្តនិកាយមួយខ្ញុំមើលប្រកាសទៅដល់មាននៅនឹងមាននឹងផ្ចាញ់ផ្ចាលព្រះសម្មាសម្ពុទ្ធអស់7ឆ្នាំមាននឹងតាំងពីព្រះអង្គមុននឹងត្រាស់ដឹង6ខែក្រោយដល់ព្រះអង្គទ្រង់ត្រាស់ដឹង1ខែហើយមានតាមជាប់ស្អិតដូចអ្នកយកស៊ើបការណាព្រះអង្គទៅណាទៅដែរព្រះអង្គទៅណាទៅដែរសង្កេតមើលតើនៅតាមទ្វារទាំង6របស់ព្រះអង្គមានឆ្កំឆ្គងមានការមិនសមរម្យទេឆ្លិចឆ្លីមើលខ្លាចតែមានខុសបានមាននឹងអញមាននឹងប្រាប់ថាព្រះអង្គណាបើសិនជាព្រះអង្គមានបហារតីជាប់នៅលើរបស់ដែលជន់ទាំងឡាយពោលថានេះជារបស់អញនេះជារបស់អញប្រកបជាព្រះអង្គមិនអាចរួចផុតអំពីវិស័យរបស់ខ្ញុំព្រះអង្គទេនឹងមាននឹងប្រាប់អញ្ចឹងក៏ប៉ុន្តែព្រះអង្គអត់បានចប់នឹងបានជាព្រះអង្គលោកសំដាយមកថាបុគ្គលឯណាហើយដែលមានសេចក្តីប្រាថ្នានៅព្រះនិព្វានបុគ្គលនឹងរមែងបានសម្រេចនៅព្រះនិព្វានហេតុអីបានលោកសំដែងពាក្យហ្នឹងគេណាមកពីមានឹងវាដាក់ចេះវាថាចេះមកពីមានឹងប្រាប់ថាព្រះអង្គឥឡូវព្រះអង្គបានដល់ព្រះនិព្វានត្រាស់ដឹងហើយបានដល់ផ្លូវដ៏ក្សេមក្សានហើយដែលជាអមតៈឥឡូវព្រះអង្គបានរួចហើយព្រះអង្គមកដឹកក៏មិនទៅតែគេចចេញទៅតែម្នាក់ឯងទៅចាំទូលមាននាំអ្នកដទៃអីមកទៀតនឹងមានលោកថាឲ្យព្រះអង្គទៅតែម្នាក់ឯងយើងមើលមាននឹងខូចដែរណាកាលព្រះអង្គលោកត្រាស់ដឹងហើយមិនចង់ឲ្យព្រះអង្គទូលមានអ្នកដទៃទេណាចង់ឲ្យព្រះអង្គថាឥឡូវបើបានឃើញផ្លូវនៅអមតៈឯងទៅតែម្នាក់ឯងទៅចាំទូលមានហៅអ្នកដទៃអីមកទៀតហ្នឹងបានជាព្រះសម្មាសម្ពុទ្ធថាជន់ទាំងឡាយដែលមានសេចក្តីប្រាថ្នានៅព្រះនិព្វានរមែងបានសម្រេចនៅព្រះនិព្វានជននោះគឺជនអីគឺជនដែលប្រាថ្នានៅព្រះនិព្វានជននោះកាលណាសួរតថាគតថាគតនឹងសម្ដែងប្រាប់ឥឡូវយើងអ្នកសួរហ៎យើងប្រាថ្នានៅព្រះនិព្វានទេអញ្ចឹងព្រះសម្មាសម្ពុទ្ធទ្រង់ឆ្លើយចំពោះបុគ្គលណាដែលប្រាថ្នានៅព្រះនិព្វានបុគ្គលណាដែលត្រេកអរបែរមុខឆ្ពោះនៅព្រះសទ្ធំព្រះអង្គតែងទូលមានព្រានប្រដៅដល់បុគ្គលនោះបានយល់ថាបុគ្គលនោះបើសិនជាបុគ្គលនឹងសួរតថាគតនឹងប្រាប់ធម៌ទាំងឡាយធម្មជាតិទាំងឡាយដែលមានសភាពពិតធម្មជាតិនោះឯងរោគឧបតិកិលេសមិនមានឡើយអញ្ចឹងបានជាយើងត្រូវស្វែងរកសន្សំនៅបញ្ញាដើម្បីដឹងនៅសេចក្តីពិតរបស់ធម្មជាតិពីព្រោះអីពីព្រោះព្រះសម្មាសម្ពុទ្ធលោកអះអាងថាធម្មជាតិណាដែលមានសភាពពិតប្រាកដស
សច្ចៈគឺធម្មជាតិនោះរមែងមិនមានឧបទ្ធិកិលេសនៅក្នុងនេះគឺអត់មានទេអញ្ចឹងបានជាក្នុងជីវិតយើងប្រចាំថ្ងៃរាល់ថ្ងៃនឹងគឺយើងត្រូវស្វែងរកនៅសច្ចធម៌នឹងដោយការសន្សំចម្រើននៅបញ្ញាក្នុងជីវិតរាល់ថ្ងៃនោះសតិប្បដ្ឋានបដិបត្តិគឺការចម្រើនបញ្ញាឈ្មោះមួយម៉ាត់និយាយមួយម៉ាត់គឺជាការចម្រើននៅបញ្ញាបញ្ញាដឹងអីថាដឹងនៅសច្ចធម៌ក្នុងជីវិតប្រចាំថ្ងៃដែលប្រកបជាសភាវៈរូបធម៌និងនាមធម៌តាមទ្វារទាំង6នេះឯងអញ្ចឹងបានថាយើងដល់តែស្ដាប់ច្រើនយើងអត់អស់សង្ឃឹមក្នុងការដែលយើងសន្សំដោយអំណាចនៃសេចក្តីព្យាយាមនេះទេណាវិរិយៈណាទីនោះប្រកបហ្នឹងរួចហើយបានជាព្រះពោធិសត្វថាតទីថាមនាលនាងទេធីតាអ្នកឯងឃើញផលរបស់កម្មហើយតាជាស្ដាយនឹងភ្នែកហើយតាជន់ទាំងឡាយទាំងអស់នោះត្រូវលិចលង់ទាំងអស់ឯចំណែកយើងណានៅគឺកំពុងហែលនេះហើយថែមទាំងបានឃើញអ្នកឯងនឹងនៅចិត្តជាមួយនឹងយើងទៀតនឹងព្រះពោធិសត្វបញ្ជាក់ថាអ្នកឯងឃើញហើយអ្នកឯងជាខំនិយាយពីរឿងឲ្យខ្ញុំអស់សង្ឃឹមអស់សង្ឃឹមហ្មងតិចអ្នកឯងចង់និយាយឲ្យខ្ញុំឈប់ហែលហើយអ្នកឯងមិនឃើញទេអ្នកឯងឃើញនឹងភ្លេចអីតើពួកនោះនោះ699អ្នកនោះគឺជាអ្នកដែលអត់មានសេចក្តីព្យាយាមហើយអ្នកនឹងយ៉ាងម៉េចហ៎ត្រូវលិចចុះនៅក្នុងសមុទ្រទាំងអស់គ្នាអ្នកឯងឃើញហើយតើនឹងជាផលរបស់កម្មអ្នកឯងឃើញសេចក្តីពិតហើយហើយចំពោះខ្ញុំដែលខំព្យាយាមហែលនៅក្នុងមហាសាគរខ្ញុំអត់ត្រង់ស្លាប់ទេណាខ្ញុំកំពុងហែលនេះឃើញទេហើយថែមទាំងបានឃើញអ្នកឯងកំពុងនៅចិត្តយើងខ្ញុំទៀតហ្នឹងឯងបានជាព្រះពោធិសត្វនឹងបន្តថាខ្ញុំនេះណាខ្ញុំត្រូវតែខំនៅសេចក្តីព្យាយាមបន្តទៅទៀតសំគួរដល់នៃសេចក្តីអង្អាចរបស់ខ្ញុំសំគួរដល់កម្លាំងរបស់ខ្ញុំប្រសិនបើខ្ញុំបានទៅដល់ត្រើយនៃមហាសមុទ្រខ្ញុំនឹងធ្វើនៅសេចក្តីព្យាយាមនោះដូចជាបុគ្គលដែលត្រូវកប់បីធ្វើនឹងបានសេចក្តីថាប្រសិនបើសេចក្តីព្យាយាមរបស់លោកនឹងបានទៅដល់ត្រើយមែនគឺប្រកាសជាលោកប្រជាថាប្រយោជន៍នៃសេចក្តីព្យាយាមរបស់លោកគឺរមែងមានដោយពិតប្រកបដូច្នេះលោកនៅលើគោកនឹងគឺលោកត្រូវញ៉ាំងសេចក្តីព្យាយាមដាច់ខាតបំផុតកិច្ចណាដែលជាបុគ្គលត្រូវធ្វើលោកត្រូវធ្វើបំពេញកិច្ចនោះឯងនឹងចឹងរួចហើយបានជានិយាយដល់ដាច់ខាតយ៉ាងនឹងទៅទេធីតានឹងក៏និយាយថាអូបើសិនជាអ្នកឯងនិយាយយ៉ាងនេះហើយដូច្នេះកាលបើសមុទ្រនេះមានអន្លង់ធំមានអន្លង់ទឹកដ៏ធំដ៏ជ្រៅប្រមាណមិនបានហើយប្រព្រឹត្តទៅបានយ៉ាងនេះបុគ្គលណាបាលណាមានសេចក្តីព្យាយាមដោយធម៌មិនលិចចុះ
ដោយកម្មគឺសេចក្តីព្យាយាមចិត្តបុគ្គលនោះត្រេកអរនៅក្នុងទីណាអ្នកនោះចូលទៅកាន់ទីនោះចុះនេះទេវតាអនុមោទនាបានសេចក្តីថាអញ្ចេះបានសេចក្តីថាបើសិនជាសមុទ្រធំធេងប៉ប៉ុណ្ណឹងអ្នកឯងព្យាយាមបានដល់ត្រើយមែនដូច្នេះសេចក្តីព្យាយាមដោយធម៌របស់អ្នកឯងព្យាយាមដោយប្រពៃរបស់អ្នកឯងគឺរមែងញ៉ាំងសេចក្តីប្រាថ្នារបស់អ្នកឯងបានសម្រេចដោយសេចក្តីប្រាថ្នាអញ្ចឹងមែនព្រះពោធិសត្វសេចក្តីប្រាថ្នារបស់លោកដើម្បីអីដើម្បីដល់ត្រើយគឺសព្វញ្ញុត្តិញាណសាបាននេះទេណាដូច្នេះបើសិនជាថាលោកមានសេចក្តីព្យាយាមបន្តិចបន្តួចនៅក្នុងមហាសាគរបានដល់ត្រើយមែនដូច្នេះសេចក្តីព្យាយាមរបស់លោកដើម្បីសព្វញ្ញុត្តិញាណនោះគឺត្រូវអនុម័តថាត្រូវតែបានសម្រេចជាដាច់ខាតពីព្រោះអីពីព្រោះសេចក្តីព្យាយាមតែតែមានអានិសង្ឃអានិសង្ឃនៃសេចក្តីព្យាយាមគឺអីគឺការបាននៅសម្រេចថាបាននេះទេណាដោយសេចក្តីប្រាថ្នានៅពេលនោះឯងក៏មនីមេខលានោះឯងក៏យកដៃនឹងឯងចាប់ព្រះពោធិសត្វយកមក3តកងនៅនឹងដៃឥតនឹងទ្រូងរបស់ខ្លួនហើយក៏ព្រះពោធិសត្វអាស្រ័យដោយអស់កម្លាំងទុរពលភាពអស់7ថ្ងៃផងក៏លងលក់នៅក្នុងដៃរបស់មនីមេខលាទៅលក់រហូតដល់មនីមេខលានឹងនាំរហូតទៅដល់ដាក់នៅត្រើយនៅមហាសមុទ្រនៅក្នុងក្រុងមិថិលានឹងអញ្ចឹងរឿងទាំងអស់នេះខ្ញុំក៏តែចង់បញ្ជាក់ពីរឿងលក្ខណាទីចតកៈរបស់វិរិយៈឲ្យយើងដឹងថានៅពេលដែលសភាពនៃសភាវៈនឹងប្រកបមកហើយណានៅក្នុងកុសលទោះជាបុគ្គលឯណាមួយមកនិយាយឲ្យយើងរុញរានិយាយឲ្យយើងងាកថយយ៉ាងណាយ៉ាងណាឲ្យទៅសភាពនៃបុគ្គលនឹងចម្រើនវិរិយៈនឹងបរិបូរហើយគឺមិនធ្លាក់ចុះជាដាច់ខាតដូច្នេះយើងនៅពេលនេះយើងទាំងអស់គ្នាគឺជាការសន្សំជាការចម្រើននៅសេចក្តីអង្អាចក្លាហានសន្សំពីមួយខណៈទៅមួយខណៈដូច្នេះការសន្សំវិរិយៈនេះដល់វាច្រើនច្រើនទៅបរិបូរទៅរហូតដល់បុគ្គលឯណាមួយអាចមកទប់ទល់រៀងស្កាត់ឲ្យយើងងាកថយឲ្យយើងរុញរានៅក្នុងកុសលធម៌យ៉ាងណាក៏វិរិយៈនឹងឯងគ្រប់គ្រងនៅកុសលសន្តានចិត្តនៃបុគ្គលអង្គអាចនោះមិនធ្លាក់ចុះបានជាដាច់ខាតដល់បាននេះទេណាអញ្ចឹងបានជាក៏ប៉ុន្តែអញ្ចឹងបានជាយើងត្រូវតែសន្សំត្រូវតែចម្រើនក៏ប៉ុន្តែយើងត្រូវឲ្យយល់តទៅទៀតថាធម៌ទាំងឡាយកើតឡើងអាស្រ័យដោយបច្ច័យមិនមែននៅលើតួខ្លួនយើងជាអ្នកបង្កើតនៅសេចក្តីព្យាយាមទេតើព្រះពោធិសត្វនេះមហាជនកនឹងដែលមានសេចក្តីព្យាយាមត្រឹមតែមហាសមុទ្រតើសេចក្តីព្យាយាមនឹងទៅនឹងកើតនៅពេលហើយសមុទ្រនឹងហី
ឬក៏មានឧបនិស្ស័យពីអតីតអូយច្រើនណាស់ទៀតណាច្រើនណាស់ពីអតីតបានជានៅពេលនេះទេវតានឹងទោះជាធ្វើជំរុញឲ្យលោករាថយយ៉ាងណាសេចក្តីអង្អាចនឹងមិនធ្លាក់ចុះយើងឲ្យស្ដាប់អញ្ចឹងក៏យើងយល់យ៉ាងដែរថាការដែលយើងសន្សំនៅសេចក្តីព្យាយាមនៅពេលនេះគឺដើម្បីទៅសម័យក្រោយមិនឲ្យសេចក្តីព្យាយាមនឹងឯងធ្លាក់ចុះទៅបានក៏ប៉ុន្តែការសន្សំនៅសេចក្តីព្យាយាមនេះអាស្រ័យដោយការសន្សំនៅហេតុបច្ច័យព្រះពុទ្ធសាសនាគឺជាសាសនាហេតុហេតុទៅណាគឺហេតុសាសនាគឺជាសាសនាសន្សំនៅហេតុព្រះពុទ្ធសាសនាគឺជាសាសនាសន្សំនៅហេតុដូច្នេះបានជាថាព្រះអង្គលោកឃើញថាសូម្បីតែវិរិយៈដែលកើតនៅពេលនេះក៏កើតអាស្រ័យដោយបច្ច័យដែរបច្ច័យអីលោកថាសង្វេគវត្ថុបតបឋានំសង្វេគវត្ថុបតបថាមានសេចក្តីសង្វេគសង្វេគទៅលើអីមានសេចក្តីស្លុតទៅលើជាតិយើងកើតមកទេរាល់ថ្ងៃយើងកំពុងកើតទេកំពុងកើតដូច្នេះយើងមានសេចក្តីស្លុតក្នុងការកើតទេពេលកើតមកបើតើមកទទួលតើយើងបានទទួលប្រយោជន៍អីពីសេចក្តីសុខអីក្នុងការកើតនឹងទេបាទមានតែពីរឿងកង់កង្វល់កើតមកហើយមិនបានត្រឹមទៅមកកើតនៅក្នុងបញ្ចខន្ធទេក៏ប៉ុន្តែຕົកនៅក្នុងបញ្ចខន្ធនឹងច្រើនណាស់មានរូបຕົកនៅក្នុងរូបមានចិត្តຕົកនៅក្នុងចិត្តមានវេទនាទុះនៅក្នុងវេទនាដូច្នេះបានប្រយោជន៍អ្វីពីការកើតរបស់បញ្ញាខណ្ឌដូច្នេះស្លុតអាការតិក្ដីស្លុតនេះឯងដែលវាជាហេតុបច្ច័យចិត្តបំផុតញ៉ាំងឲ្យសេចក្ដីព្យាយាមកើតឡើងអក្នុងជារេក្នុងព្យាធិឥឡូវអ្នកណាមិនឈឺមែនទេទីណាឬក៏សប្បាយនឹងឈឺអមានស្លាប់ទេអស្លាប់ស្លុតទេហើយមិនថែមទៀតរាល់ថ្ងៃនឹងមានគិតអីអញងប់ទៅកើតនៅអបាយភូមិកំដឹងហើយនឹងស្លុតស្លុតដូចស្អីខំព្យាយាមទៅដូចស្អីវាខំសេចក្តីព្យាយាមហើយមិនមែនត្រឹមតែនឹងលោកថាវីរិយារម្ភៈវត្ថុបតតឋានំជួនកាលមានអ្វីដែលជាគ្រឿងនាំឲ្យសេចក្តីព្យាយាមនឹងឯងរឿងដែលនាំឲ្យសេចក្តីព្យាយាមកើតឡើងនឹងឯងជាបច្ច័យអញ្ចឹងបានជាយើងឃើញតែអញ្ចេះបតតថានៃសេចក្តីព្យាយាមបានជាអរិយបុគ្គលលោកស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធសម្ដែងហើយបុគ្គលនឹងបានសម្រេចមកអំពីហេតុបច្ច័យនឹងឲ្យក៏តាំងសេចក្តីព្យាយាមស្ដាប់នៅធម៌ចម្រើននៅវិបស្សនាប្រជានឹងសេចក្តីពិតដោយសេចក្តីព្យាយាមនឹងឯងវិរិយៈនឹងឯងគំត្រួតកុសលនឹងលបូតញ៉ាំងពីបញ្ញានៅក្នុងបរិយ័តញ៉ាំងរហូតដល់បញ្ញាថ្នាក់វិបស្សនាញ៉ាំងរហូតដល់បញ្ញាថ្នាក់លោកុត្តរៈប្រជាក់នៅអរិយសច្ចធម៌ដោយសារវិរិយៈនឹងគំត្រួតរបូតបាទក៏ប៉ុន្តែវិរិយៈនោះក៏កើតឡើងអាស្រ័យដោយបច្ច័យដែរគឺសង្វេគវត្ថុឬក៏
សេចក្តីជារឿងដែលនាំឲ្យសេចក្តីព្យាយាមកើតឡើងដូចជាអីយើងមើលមើលឧទាហរណ៍ដូចជានាងបណ្ដាចាឥឡូវខ្ញុំសាអាសាលុចយករឿងនាងបណ្ដាចាព្រោះយើងវាដឹងច្រើនណាស់នាងបណ្ដាចាជាបុគ្គលយ៉ាងម៉េចបុគ្គលភ្លេចសតិមិនវង្វេងក៏ប៉ុន្តែហេតុបច្ច័យដែលញ៉ាំងឲ្យបានជួបព្រះសម្មាសម្ពុទ្ធនៅពេលនោះទេណានៅពេលនោះព្រះសម្មាសម្ពុទ្ធគន់ដល់ព្រះអង្គលោកសម្ដែងថាមនាលនាងដ៏កំសត់ចូលអ្នកមានសតិមកនៅពេលនោះការវង្វេងរបស់នាងបណ្ដាចាក៏បាត់បង់អស់រលីងជាអ្នកបុគ្គលមានស្មារតីបាននៅព្រះអង្គឃើញថានាងបណ្ដាចាភ្ងាឡើងវិញហើយមិនមែនជាបុគ្គលវង្វេងជាអ្នកបុគ្គលដឹងខ្លួនហើយបានជាព្រះអង្គសម្ដែងសម្ដែងនឹងសម្ដែងអីសម្ដែងដើម្បីឲ្យនាងបណ្ដាចានឹងមានសេចក្តីតក់ស្លុតនៅក្នុងលោកនឹងអ្នកណាមួយមិនមានប្តីស្លាប់អ្នកណាមួយមិនមានកូនស្លាប់អ្នកណាមួយដែលមិនមានមាតាបិតាស្លាប់អ្នកណាមួយឥឡូវប្រគុណម្ចាស់លោកតាលោកយាយបងប្អូនទាំងអស់អ្នកដែលធ្លាប់មានឪពុកម្ដាយស្លាប់ទេគឺសត្វតែមានទាំងអស់គ្នាបើមិនមានឪពុកម្ដាយទេចុះជីដូនជីតានោះធ្លាប់មានទេជីលូតជីលានោះធ្លាប់មានទេគឺសត្វតែធ្លាប់មានទាំងអស់ដូច្នេះបើវាធ្លាប់មានដូចគ្នាមិនក៏នាងឯងសាយសោករហូតដល់ឈួតអីម្ល៉េះបានជាព្រះអង្គសំដីនឹងដើម្បីឲ្យសេចក្តីស្លុតនៅក្នុងជីវិតនឹងកើតឡើងដើម្បីអីថាកាលណាសេចក្តីស្លុតនឹងកើតឡើងអានឹងជាបច្ច័យនាំឲ្យវិរិយៈនឹងកើតដែរបានជាលោកសំដែងដើម្បីឲ្យសេចក្តីស្លុតកើតធម៌នឹងវាត្រូវចង់ឲ្យវិរិយៈនឹងកើតដើម្បីក្នុងការស្ដាប់ធម៌ពិចារណាធម៌ក៏ប៉ុន្តែវិរិយៈនឹងកើតវាតតែមានបច្ច័យវាកើតបានជាព្រះអង្គសំដែងដើម្បីឲ្យសេចក្តីស្លុតនឹងកើតថាណែមែនទេណាមែនមានតែប្តីមានកូនមានចៅមានម៉ែមានឪរបស់នាងស្លាប់ទេរឿងនេះជារឿងធម្មតាបានជាព្រះអង្គសំដែងថាមហាសមុទ្រដំណក់ទឹកនៅក្នុងមហាសមុទ្រទាំង4គឺមានប្រមាណតិចទេចំពោះទឹកភ្នែករបស់បុគ្គលដែលរងទុក្ខនៅក្នុងសង្សារវដ្តព្រះអង្គចង់បង្ហាញថាដំណក់ទឹកភ្នែករបស់បុគ្គលរងទុក្ខសាយសោកនៅក្នុងសង្សារវដ្តដំណក់ទឹកនឹងឯងវាច្រើនជាងដំណក់ទឹកនៅក្នុងមហាសមុទ្រទាំង4ទៀតមកដេចបើសិនជាអ្នកឯងបានពិចារណាអញ្ចឹងមិនក៏អ្នកឯងនៅតែមានសេចក្តីប្រមាទទៀតនឹងព្រះអង្គសម្ដែងអញ្ចឹងដើម្បីដាស់តឿននៅស្មារតីឲ្យមានសេចក្តីតក់ស្លុតថាលោកនេះវាតែងតែអញ្ចឹងមិនមែនមានតែយំតែនាងឯងទេអ្នកដតីទាំងឡាយឲ្យតែប្រកបនៅក្នុងវត្តដាក់នេះត្រូវតែយំដូចគ្នាទាំងអស់មិនមែនតែនាងឯងទេបានជានៅពេលហ្នឹងឃើញទេនាងបណ្ដាចាភ្ងាណាទៀតណាភ្ងាឡើងដោយសារអីខណៈនោះសេចក្តីតក់ស្លុតនៃចិត្តជាហេតុបច្ច័យញ៉ាំងឲ្យវិរិយៈកើតឡើងរួមជាមួយនឹងមហាកុសលចិត្តហើយប្រកបដោយបញ្ញានាងក៏សម្រុតខ្លួនថ្វាយបង្គំព្រះបាទទាព្រះសម្មាសម្ពុទ្ធនាងក៏បានពោលមកថាសូមឲ្យព្រះអង្គប្រោះប្រណីអនុគ្រោះប្រោះដល់ខ្ញុំព្រះអង្គផងបានជាព្រះអង្គសំដែងណាសំដែងអីសំដែងឲ្យឃើញនៅសេចក្តីតក់ស្លុតទៀតហើយសំដែងថា
មនាលនាងបណ្ដាចាទុកជាមានកូនដើម្បីទីពឹងមានកូនដើម្បីជ្រក់កោនក៏មានឈ្មោះថាមិនមានដែរបានសេចក្តីថាមិនមានកូនរឿងកូនដើម្បីជ្រក់កោនមានកូនដើម្បីទីពឹងគឺមិនមានទេសូមបីតែបីតាក៏មិនមានសូមបីតែអ្នកផងទាំងឡាយក៏មិនមានដើម្បីយើងជ្រក់កោនដើម្បីយើងជាទីពឹងដែរកាលណាសេចក្តីស្លាប់មកគ្រប់សង្កត់ឃើញទេយើងចង់មើលបើដកចង្ការមិនងើតងើតខំយកគ្នាឲ្យច្រើនមកនៅជុំវិញក៏មកឲ្យងាប់បានទេអត់ទេដូច្នេះទាំងអស់គ្នានឹងអត់មានបានមកជាទីពឹងរបស់យើងទេណាមែនទេទីណានឹងលោកចង់ឲ្យដូចឲ្យថាតើនែឯងស្លុតទេនែឯងស្លុតនៅក្នុងការកើតទេបើការកើតមកទីបំផុតការកើតទៅតែស្លាប់យ៉ាងនឹងអ្នកណាអ្នកជួយមិនឲ្យយើងស្លាប់វារឿងនេះវាជារឿងរបស់លោកត្រូវតែស្លាប់មានកូនដូចតែមានឥឡូវថាយួរប្តីមកដើម្បីជួយក៏ប៉ុន្តែពេលស្លាប់ប្តីនឹងជួយបានទេយកប្រពន្ធមកដើម្បីឲ្យប្រពន្ធជួយពេលដាច់ពេលចិត្តដាច់ខ្យល់ប្រពន្ធជួយបានទេអ្នកចិត្តខាងទៅប្រមាណអាចជួយកុំឲ្យយើងស្លាប់បានទេម្លឹងហើយព្រះអង្គបង្ហាញសេចក្តីពិតរបស់លោកនេះឯងនាងបណ្ដាចាមានសេចក្តីតក់ស្លុតក្នុងការកើតក្នុងការស្លាប់ញាំងឲ្យវិរិយៈកើតឡើងណារួចហើយព្រះអង្គបន្ថែមទៀតមនាលនាងបណ្ដាចាសូមបីតែការជ្រក់កោនការទីពឹងពុំអ្នកនៅក្នុងញាតិទាំងឡាយក៏មិនមានដែរដូចជាព្រះអង្គលោកសម្ដែងអស់ទាំងប្តីទាំងប្រពន្ធទាំងកូនទាំងញាតិទាំងអីឯណាណាគឺអត់មានព្រះអង្គថាមិនមានទេដល់មិនមានអញ្ចឹងយើងគិតធ្វើអីដល់តែព្រះអង្គឃើញថាសេចក្តីសង្វេគនឹងឯងញ៉ាំងនាងបដាចាឲ្យមានសេចក្តីព្យាយាមមុតមមមានកម្លាំងអង់អាចក្នុងជីវិតថាលែងឈួតដែរលែងឈួតដែរមានសេចក្តីក្លាហានក្នុងការស្ដាប់ធម៌មានសេចក្តីក្លាហានក្នុងការតាមនៅវជ្ជនៅសភាវៈដែលកំពុងប្រកបតាមសេចក្តីពិតថាវាត្រឹមតែធម្មជាតិដែលប្រកបប៉ុណ្ណឹងសំគួរអីអញទៅវង្វេងទៅយំសោកនៅរបស់ដែលវាកើតឡើងដោយពីប្រជាយល់ដល់ឈួតវង្វេងអត់ដឹងសម្ពួតអត់ដឹងខោអាវយ៉ាងនេះឃើញទេបានជាឥឡូវនាងបានស្ដាប់ហើយហើយវិរិយៈនឹងឯងគ្រប់គ្រងឲ្យបុកនាងនឹងឯងជាបុគ្គលអង្អាចក្លាហានឃើញទេដូចជាបានជាព្រះអង្គលើសម្ដែងថាអ្នកប្រាជ្ញទាំងឡាយដែលយល់ច្បាស់ដឹងច្បាស់នៅអំណាចនៃប្រយោជន៍សង្រួមនៅក្នុងសិលបុគ្គលនឹងឯងកប់3ជំរះនៅផ្លូវដើម្បីទៅកាន់ព្រះនិព្វានយ៉ាងប្រញាប់ប្រញាល់បំផុតឃើញទេបានសេចក្តីថាព្រះអង្គជំរុញតទៅទៀតថាអ្នកឯងរឿងណាដែលថាដើម្បីឲ្យអ្នកឯងខំព្យាយាមខំព្យាយាមឡើងជំរះផ្លូវឡើងផ្លូវទៅណាថាផ្លូវទៅព្រះនិព្វានកុំត្រេតត្រតបញ្ញាបញ្ញាឡើងកុំរៀអ្នកណាឲ្យថយក្រោយក៏កុំថយអ្នកណាឲ្យរួញរៀក៏កុំរួញរៀប្រញាប់ប្រញាល់ជំរះផ្លូវទៅកាន់ព្រះនិព្វានឡើងហើយលោកថាប្រញាប់ប្រញាល់បំផុតទៀតណាទៀតណានៅពេលហ្នឹងក៏ព្រះអង្គលោកទ្រង់សម្ដែងបង្ហាញអំពីរឿងដែលបុគ្គលនឹងឯងឃើញនៅសេចក្តីពិតនៃការសេចក្តីព្យាយាមក៏ញ៉ាំងឲ្យ
វិរិយៈនឹងឯងកើតឡើងឃើញទេក្នុងការស្ដាប់ធម៌គាថារបស់ព្រះអង្គគឺគាថាណាក៏ដូចគាថាណាដែរដើម្បីញ៉ាំងនៅសេចក្តីសង្វេគរបស់បុគ្គលម្នាក់ម្នាក់ដែលត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ហើយកាលណាមានសេចក្តីស្លុតនៅក្នុងជីវិតឲ្យប្រកបវិរិយៈកើតដែរហើយបើសិនជាស្ដាប់ធម៌ទេអីមិនគោរពអ្នកសំដែងទេមិនគោរពនៅពាក្យសំដែងទេដូច្នេះប្រកបប្រកបព្រៀបផ្ទឹមខ្លួនព្រៀបផ្ទឹមពាក្យដូច្នេះប្រកបជាមានអ្នកកើតឡើងបើដូច្នោះវិរិយៈមិនកើតទេវិរិយៈនៅក្នុងកុសលអត់កើតក៏ប៉ុន្តែបើសិនជាស្ដាប់ហើយយល់ក៏ប៉ុន្តែដោយការយល់នឹងវាអាស្រ័យដោយការស្ដាប់ដោយគោរពហើយឯការយល់នឹងឯងដែលវាញ៉ាំងឲ្យសេចក្តីតក់ស្លុតនៅក្នុងជីវិតអូអស្ចារ្យមែនណោះវាអត់មានខ្លឹមសារមែនជីវិតនេះវាបានតែត្រឹមមកកើតមករលត់ទៅវិញដូចជាភ្លើងធូបអញ្ចឹងអុចហើយឆេះឆេះសឹមទីបំផុតទៅអស់មានបានប្រយោជន៍អីហើយតែផ្សែងតេបានប្រយោជន៍អីឥឡូវភ្លើងធូបដែលអុចហ្នឹងសួរថាអាភ្លើងដែលឆេះហ្នឹងបានប្រយោជន៍អីដល់ធូបទេមានបានប្រយោជន៍អីដល់ធូបហ្នឹងទេអត់យ៉ាងណាការប្រកបនៃបញ្ចក្ខន្ធនេះក៏ដូចគ្នាដែរគ្មានប្រយោជន៍អ្វីចំពោះបញ្ចក្ខន្ធនឹងទេវាបានតែត្រឹមតាការប្រកបមកហើយរលត់ទៅវិញនៅបញ្ចក្ខន្ធនឹងក៏ប៉ុណ្ណឹងបានប្រយោជន៍អីដូច្នេះបើសិនជាបញ្ចក្ខន្ធនឹងអត់បានប្រយោជន៍ទេផ្លូវរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងមានគឺការចម្រើននៅសេចក្តីព្យាយាមជំរះផ្លូវទៅកាន់អមតៈធម៌គឺព្រះនិព្វានខំជំរះដោយប្រញាប់ប្រញាល់ឡើយណាទីណាប៉ុណ្ណឹងសូមអនុមោទនី